ចេញជាគោលការណ៍ជូនទៅម្ចាស់ផ្ទះសំណាក់ដោយម្ចាស់ហោតថាអ្នកណាដែលមានអាយុក្រោម18ឆ្នាំអាចមកជួលកន្ទប់ដែលអត់មានអាណាព្យាបាលមកជាមួយទៀតចា៎ដូច្នេះយើងមិនអាចធ្វើទេដល់អ្នកដែលគាត់មកតែបន្តធ្វើអានោះគាត់ត្រូវតែឆ្លើយតបទៅចំពោះច្បាប់ពីណាដែលគេចាប់មកអានោះត្រូវតែឆ្លើយតបទៅចំពោះច្បាប់ចា៎ដូច្នេះយើងគិតថាប្រទេសកម្ពុជាយើងក្នុងការអប់រំសង្គមតម្រូវឲ្យចំណាយពេលវេលាច្រើនយើងមិនអាចធ្វើអ្វីមួយភ្លាមបាត់ភ្លាមបានទេមិនអាចទេអញ្ចឹងយើងឃើញថាចលនាភពផលនេះនៅក្នុងទិវា14កុម្ភៈហ្នឹងឃើញថាកន្លងមកយើងឃើញថាភពផលខ្លាំងពេកនេះពោះកម្រិតដែលពេលនេះយើងអាចទទួលបានឬប្រទេសយើងអាចទទួលបានហើយប៉ះពាល់ទៅលើយុវវ័យតាំងដល់ចឹងយើងបានខិតខំធ្វើវិធានការដោយគេហៅថាដោយតំណាងដែរចា៎ហើយបំភ្លឺគាត់ភ្លឺគាត់ហើយឲ្យបច្ចេកទេសនឹងពិចារណាហើយយើងឃើញថាចលនានេះអនថយជាមុនឆ្ងាយណាស់ប៉ុន្តែថា 100% ឥឡូវនេះយើងមិនអាចនិយាយថា 100% ទទួលបានប្រសិទ្ធភាពទេប៉ុន្តែយើងមានជំនឿថាតទៅមុខទៀតប្រហែលឆ្នាំទៀតយើងនឹងអាចទទួលបានផលទៅល្អ